ចាជំរាបសួរអតិថិជន BC Store ទាំងអស់គ្នាខ្ញុំសូមបង្ហាញជូននៅម៉ាស៊ីនបូមតលីសម្រាប់មេរោគប្រភេទសាកថ្មមួយនេះណាម៉ាស៊ីននេះគឺអាចបូមលើពូកលើសឡុងលើភួយលើកម្រាព្រំអីបានទាំងអស់ម៉ាស៊ីននេះគឺងាយស្រួលបូមដោះលាងសម្អាតមែនតែនអូខេតោះយើងមកមើលតើម៉ាស៊ីននេះអាចបូមបានល្អប៉ុណ្ណាភ្លើង UV នៅខាងក្រោមសម្រាប់មេរោគផងដែរបងប្អូនមានចំណាប់អារម្មណ៍អាចអញ្ជើញមកទីតាំងផ្ទាល់មកតេស្តមកមើលផ្ទាល់ក៏បានដែរឬក៏ខលកំងតាមឆាតក៏បានមានសេវាដឹកជញ្ជូនចាអរគុណអូជប់សិនម៉ាស៊ីននេះឥឡូវនេះកំពុងតែមានប្រូម៉ូសិនណាបងប្អូនតម្លៃបញ្ចុះសម35បញ្ចុះសល់ត្រឹមតែ$22ទេចាចំនួនមានកំណត់ណាអរគុណ